บองมองเนี่ยในคุมนึงปกเนี่ยยมสมปกินเกิดยุบองนึงไงนี่บองไทยตายนะครับบองเตยบองเตยไทยเตยโอ้ยทอเวียดนามนี่เซมันตายหายคือพระองค์ដែលเนี่ยធ្វើបេសកកម្មមួយដ៏ពិសេសបំផុតដល់ថតវត្តទាំងអស់នៅកម្ពុជាក្រោមសូមគេជួយមើលព្រះរាជាមីនេះបានថ្វាយគំលោកពេលដែលលោកនិមន្តមកដល់ដោយសេចក្តីគោរពបំផុតបច្ចុប្បន្នព្រះអង្គនៅប្រព័ន្ធនឹងព្រះអង្គបានបំពេញបេសកកម្មប៉ុណ្ណឹងជូនជាតិកម្ពុជាក្រោមយើងទុកជាខ្ញុំកាលាអាយុប៉ុណ្ណេះក៏ទុកជាបេសកកម្មកម្មរបស់ខ្ញុំកាលានេះនៅទីជាព្រះអង្គព្រះអង្គមានសេចក្តីខ្លាំងគ្រប់គ្រាន់ហើយគឺជាសេចក្តីសង្ឃឹមរបស់ខ្ញុំកាលាខ្ញុំដែលជាចាស់ទុំហើយនិងបងប្អូនទាំងអស់ពីព្រោះព្រះអង្គនឹងមានបច្ចុប្បន្នក្មេងជាអនាគតពេលត្រង់ស្រីបងមានសេចក្តីខ្លាំងណាស់មានសេចក្តីព្យាយាមមានសេចក្តីអង្អាចកាលាបងគ្រប់បែបយ៉ាងរហូតដល់មិនខ្លាចបាត់បង់អាយុជីវិតដើម្បីទៅក្រងឯកសារនេះវត្តអារាមនៅកម្ពុជាក្រំទឹមចេញផ្នែកទី1ទេនៅផ្នែកទី2ទៀតដែលទាំងអស់នៅក្នុងសភានេះដាក់ថាមាន461វត្តទេណាឆ្នាំនឹងនៅកម្ពុជាក្រំទាំងមូល461វត្តនិយាយពីរឿងវត្តខ្ញុំសូមទាញមករឿងស្ថាបនកម្ពុជាក្រោមហើយនឹងនេះពីវាឆ្នាំ273នៃការដែលប្រជាពលរដ្ឋដែលនៅលើទឹកដីកម្ពុជាក្រោមត្រូវគេរឹតជាមួយនឹងទឹកដីម្ដងនោះហ่ะដោយទៅនៅក្រមអាណានិគមវៀតណាមយួននឹងតាមពិតទៅយើងទាំងអស់គ្នាដឹងថាយួនបានឈ្លានពានប្រទេសជប៉ុនហើយឈ្លានពានចូលដល់កម្ពុជាក្រោមយើងមុននឹងរាប់រយឆ្នាំគេទន្ទ្រានប្រទេសម្ដងទីម្ដងប៉ុន្តែដល់ទីបុតគេក៏បានសម្រេចគោលបំណងក្នុងការគប់គិតដោយលោកប្រធានប្រតិបត្តិព្រះសិរីវុឌ្ឍបានទូលថ្វាយនឹងជំរាបបបាញ់វិញហើយថាការគប់គិតនឹងបានរឿងនឹងវាទៅជាផ្លូវការអញ្ចឹងប៉ុន្តែពួកយើងគេបានសួរមួយម៉ាត់ទេថាឥឡូវយើងបកលពួកឯងទាំងអស់គ្នានឹងឲ្យទៅវៀតណាមឲ្យឯងប្រុសទេយើងអត់ដឹងអីទាំងអស់ជាដូនជាតាយើងមកយើងអត់ដឹងអីទាំងអស់ស្រាប់តែថ្ងៃមួយយើងចូលក្រុមទុកជាតិយួនខ្ញុំគឺចិត្តតែឆ្ងល់ហើយតាំងពីពេលខ្ញុំមានអញមកខ្មែរមើលមកគោរពទៅជាយូរហ្នឹងកើតមកដល់ហុយចំណងហ្នឹងវាងឹតណាស់មិនមែនភ្លឺដល់ហ្នឹងទេមកភ្លឺពេលអាយុ14ឆ្នាំឆ្លងព្រំដែននៅស្វាយតោងចូលបើទឹកដីខ្មែរទីទៅជាកោវត្តបោកមានរូងកោវត្តហ្នឹងថាអូនេះនេះតាទឹកដីកម្ពុជាចុះខាងហ្នឹងមិនក៏ត្រូវគោរពទុកជាតិយួនតាំងពីហ្នឹងមកគឺថាភ្លឺមែនទេថាយើងអាយុនៅក្មេងប៉ុណ្្នឹងចាប់ផ្ដើមមានការជិះចាប់ហើយបន្តការតស៊ូតាំងពីអាយុប៉ុណ្្នឹងរហូតមកដល់សព្វថ្ងៃវត្តអារាមគឺជាផ្លូវប្រមាណបេះដូងរបស់ខ្មែរទឹកចិត្តស្នេហាជាតិនៅជាមួយវត្តអារាមខ្មែរក្រុងរស់នៅជាចកោមជុំវិញវត្តអារាមมันបាច់អ្នកណាយួនមកត្រួតត្រាក៏ខ្មែររស់នៅបានដែរមានវត្តអារាមជាបកគោលចងក្រងគ្រប់គ្រួសារនៅក្នុងភូមិស្រុកមានការអីពីគ្រោះជាមួយចាស់ទុំហើយនឹងចៅវិទ្យការហើយនឹងប្រសងពេលមានទុក្ខរត់រោប្រសងដូច្នេះរឿងនេះស្ថាប័នខ្មែរកម្ពុជាក្រោមដែលធ្វើការត្រូវនេះគឺធ្វើក្រោមច្បាប់អន្តរជាតិខ្ញុំសូមគាំទ្រក្នុងនាមជាទីប្រឹក្សាថាដំណើរការកន្លងមក
ตรงตรึกมีข้อเราโหดเรายืนมีกำลังกรุบกร้อนมีไอกระซาจองกร้อนสำหรับอยู่กับจนกับนอนกระกรุบกร้อนมันแม้ทั่วโดยเปลือกจะบ้างแช่ชาพายระลึกตะกี้หายยืนทั่วกร้อนจะบ้างอันตรายจีดพ้อกร้อนมีกี่ดึงน้องระบบระบบตองพ้อได้เปลี่ยนอัตแทงกิจแม่ชีเมกี้สำหรับดังนอนอัตแทงกิจแม่โดยสารหนึ่งหมดปุ๊บต้องขมันตัวปีป้องมีสมาธิกายโยตระรอไข่ยืดไตไปจุ่มตามซุ้มปีพิษากรีนท่าโรมชูใบทำไมอย่างไม่กล้ากระล้อมาหอยเขาตระอย่างไม่คลาตระโรมชูใบเธอตัวมุกเตี้ยดำไปดำลึกเลยตระมันเม้นอัตมาอมัดตื่นลึกปะเทียนไตคางนามวยตีเดือดเลือดขนาดน้องนำมวยตีคือยืมถือเดือดขนมสมบูรณ์ปีกประจีนที่ประแตกนั่งหายขี้พลัดเร็วสมาร์ทสังกปะเอาไว้เอาไว้ที่มวยที่มวยสิกเรนเตรนี่สิจึงให้สู้ไปเจ็บปีจ่าตุ้งช่วงกระนาช่วงจิตที่ประสาสู้มาเตะประซองตังอ้อดังไปทุกการตรีตรองสมาวิการคือทางสมใจเนี่ยสมไปเย็นตรอสองการสร้างไหมเนี่ยก็เหมือนแม่นชี้สมใจปอบปอบตื่นลุกได้สักได้หัวก็ถ้าสมลุกเมตตายุบยุบรอชินขมายดูทีเนี่ยก็มอยของการจ่าชื่อจับสมาจีบูสหกรณ์ไปกรรมจีกร้องทุกการจินจันอยู่เป็นตรองลอยไอដោយអត់ដែលទៅយកលុយពីអ្នកណាមកទេបានលុយពីសមាជិកគនត្រូលហ្នឹងអត់មានទៅថាអូពេលនេះមានក៏ទេសុចឲ្យមកលៀនឯមកអត់ទេណាហ្នឹងហើយបរៀលពីរៀលប្រមូលទៅគ្នាយើងដើម្បីរស់ហ្នឹងណាសមាជិកយាមកជាយាមទោះជាអស់កម្លាំងបបណ្ណាបើកមិញនេះលោកអនុប្រធានលោកបងអង្គមើលដល់បានប៉ុន្មានអ្នកនេះយើងថ្ងៃនេះណាប៉ុន្មានអ្នកក៏ដូចយើងត្រូវតែមានសេចក្តីព្យាយាមត្រូវតែតស៊ូឥឡូវឃើញថាបានច្រើនលោកអនុប្រធានសវ័យនេះគឺជាដូចសមាធិទេគេនេះរលឹកត្រូវដូចនិយាយតដែររាល់ខែរំលឹកគ្នាហើយខ្ញុំកណាខ្ញុំណែទីប្រសានេះរំលឹកគេហោហែហើយកុំអត់ចិត្តណាលោកគណៈកម្មការនយោតានេះនឹងខ្ញុំកែហ្នឹងគួរចេះគួរចេះដូចនយោមិញហ្នឹងគឺឆ្លេះរាជេរាអូតមកដែលនៅធ្វើមិនចាំទុំមានតាលូលតមឲ្យកាក់គេញឹកហ្នឹងឯងហើយសមាធិការតម្កល់ចិត្តត្រូវគឺថានឹងកុំឲ្យយល់ទៅតាមឬសូសំលេងខ្យល់ពីក្លែងពីកើតពីជើងពីបោពីចិនពីយួនអីចឹងពេកយើងត្រូវនឹងនៅលើគោលចំហរបស់យើងព្រោះយើងកំពុងតែឈរលើមីគីល្អមានវឌ្ឍនភាពធ្វើដំណើរទៅរកជោគជ័យអត់បាច់ទៅតោមហាយៈអីណាធំដុំនៅខាងណាឯណាតាមយល់សោះទេតំកល់ចិត្តឲ្យនឹងធ្វើការទៅតាមមួយជំហានម្ដងតាមសមត្ថភាពរបស់យើងដោយសេចក្តីក្លាហានដោយការលះបង់មានប៉ុណ្្នឹងទេសូមអរគុណសូមអរគុណបន្តពីខ្ញុំកណាខ្ញុំខ្ញុំកណាខ្ញុំនេះមើលនេះវាអត់សោះអាធ្វើការស្ដំមិនបានយូរប្រហែលគេទេប៉ុន្តែដូច្នេះមានតែរូបិនទៅលើយុវជនជំនាន់ក្រោយយុវជនជំនាន់ក្រោយម្នាក់ណាចៅស្រីម្នាក់នៅនឹងកូនរបស់លោកម៉ៅមនីឈ្មោះកញ្ញាម៉ៅសុពន្ធានោះណាគាត់បានទៅចូលរួមវេទិកាអន្តរជាតិនៃអង្គការសហជីវជាតិនិជនជាតិដើមដែលហៅ UNPFII ហ្នឹងនៅទីក្រុងញូវយ៉កហ្នឹងគឺថាជាកិត្តិយសរបស់គ្រួសារលោកផងជាកិត្តិយសរបស់ខ្មែរក្រមផងដែលមានណាស់ចាស់ហើយមានមនីហើយមានក្មេងៗតើមានរហូតដល់ចៅស្រីទៀតដូចតែជាសក្តិសង្ឃឹមទៅបេះស្នងរិស័យរបស់យើងជាគំរូនៃការតស៊ូបន្តត្រកូលបាទដូចនេះ I would like to invite Miss Mal Sukunthi come up to the stage
บัดอ